Bloc Afrique ខាងលិចនឹងប្រើប្រាស់កម្លាំងយោធាស្ដារស្នាប់ធ្នាប់ឡើងវិញនៅនីហ្សេរជាវាងប្រទេសធ្លាក់ក្រោមកម្ដាប់ដៃរបស់រុស្ស៊ីបណ្ដាមេដឹកនាំសហគមន៍សេដ្ឋកិច្ចអាហ្រិកខាងលិចហៅកាត់ថា ECOWAS កំពុងតែបង្កើនឹងការកម្រាមកំហែងកាន់តែខ្លាំងឡើងប្រជាជននិងមេដឹកនាំរត់ប្រហារយោធានៅក្នុងប្រទេសនីហ្សេរដោយរៀបបញ្ចូលទាំងការប្រើប្រាស់កម្លាំងយោធាសម្រាប់ស្ដារលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសនេះឡើងវិញ សហព័រមានអល់ចាសេរ៉ាបានចេញផ្សាយការពិថ្ងៃប្រវោះទី10ខែសីហាថាបណ្ដាប្រមុខរដ្ឋនៃសហគមន៍សេដ្ឋកិច្ចអាហ្រិកខាងលិចបានបញ្ជាក់ថាជំរើសជាជំហរ នឹងត្រូវប្រើប្រាស់ដោយរដ្ឋបញ្ចូលទាំងកម្លាំងយោធានៅតែមានដើម្បីស្ដារស្ដាប់ធន plang វិញស្របតាមរដ្ឋធម្មនុញ្ញរបស់ប្រទេសនីហ្សេរក្រៅអង្គរដ្ឋប្រហារយោធាកាលពីថ្ងៃទី26ខែកក្កដាឆ្នាំ2023បណ្ដាមេដឹកនាំរបស់ប្លុកអាហ្វ្រិកមួយនេះក៏បានបញ្ជាឲ្យកម្លាំងធានរបស់ខ្លួនត្រៀមចូលអន្តរាគមន៍ប្លុកប្រទេសអាហ្វ្រិកខាំងលេខទាំងនេះកំពុងតែដាក់កម្លាំងទៅប відповід ការ ដើម្បីអន្តរកម្មអាចនឹងកើតមានឡើងនៅក្នុងប្រទេសនីហ្សេរ គូពូគីចងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញការថតបាយរបស់បੰដាមេដឹកនាំទាំងនេះបានកើតឡើងស្របពេលសហគមន៍សេដ្ឋកិច្ចអាហ្វ្រិកខាំងលិចដែលមានសមាជិកចំនួន15ប្រទេសបានជួបប្រជុំនៅក្នុងរដ្ឋធានីអាប៊ូឆាប្រទេសនីហ្សេរីយ៉ាកាលពីថ្ងៃប្រហស្ទី10ខែសីហាកិច្ចប្រជុំកម្ពូលបន្ទាន់បានពិភាក្សាគ្នាអំពីការឆ្លើយតបប្រឆាំងនឹងអំពើរដ្ឋប្រហារយោធាកាលពីថ្ងៃទី26ខែកក្កដានៅក្នុងរដ្ឋធានីនីហ្សេក្រោយពេល ដែលដឹកនាំរដ្ឋប្រហារបានប្រឆាំងនឹងការកម្រៀងកំផែងបានប្រោតប្រាសកម្លាំងតបការពីមុនរបស់ប្លុកអាហ្វ្រិកខាងលិចមួយនេះសម្រាប់ការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញក្នុងសនក្រកថាបတ်កិច្ចប្រជុំមិនតាន់នោះប្លុកអាហ្វ្រិកមួយនេះបានសន្យាដាក់តន្តកម្ម ប្រជាជននឹង um ពូយោធានៅក្នុងប្រទេសនីហ្សេរីយ៉ាហើយបានដាក់បម្រាមក្នុងការធ្វើដំណើរប្រជាជននឹងអ្នករៀនរៀងដល់ការវល់ត្រឡប់កាន់អំណាចរបស់លោកប្រធានាធិបតីមូហាម៉េតបាស៊ូមស្របគ្នានេះប្រធានប្លុកអេសកូវេសលោកប៉ូឡាទីនូប៊ូប្រធានាធិបតីនីហ្សេរីយ៉ាបានបិច្ឆានៅចុងកិច្ចប្រជុំកំពូលរបស់អេសកូវេសថាมันមានជំរើសណាមួយ ត្រកដកចេញពីលើតុកនោះឡើយដោយរួបទាំងការប្រើប្រាស់កម្លាំងយោធាហើយជាជំរើសចុងក្រោយបង្ខំដែរយើងនៅតែប្រកាន់ជොបចំពោះការបដិញ្ញាចិត្តរបស់យើងនៅក្នុងការគាំទ្រប្រទេសនីហ្សេរដើម្បីធ្វើដំណើរឈ្មោះទៅរកស្ថិរភាពតាមបែបលទ្ធិប្រជាធិបតេយ្យប្រកបដោយសន្តិភាពខ្ញុំសង្ឃឹមថាតាមរយៈកិច្ចខិតខំប្រឹងប្រែងរួមរបស់យើងយើងនឹងអាចនាំនៅដំណោះស្រាយដោយសន្តិវិធីព្រោះវាជាផែនទីបង្ហាញផ្លូវឈ្មោះទៅរកការស្ដារឡើងវិញ សម្រាប់ស្ថិរភាពនឹងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសនីហ្សេអវយវ័យទាំងអស់នៅមិនទាន់បាត់បង់ឬខូចខាតនៅឡើយក្រយការផ្ដួលរំលំរដ្ឋធិបាលជាប់ឆ្នោតតាមបែបលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសនីហ្សេកាលពីថ្ងៃទី26ខែកក្កដានោះក្រុមមេដឹកនាំរដ្ឋប្រហារយោធាបានបដិសេធប្រគល់អំណាចនឹងដោះលែងលោកប្រធានាធិបតីបាស៊ូម ដែលត្រូវបានពួកគេចាប់ឃុំឃាំងដោយមិនអើពើនឹងឱសានវាទរបស់ບັນดาមេដឹកនាំ Escowes ដោយបានកំណត់ត្រឹមថ្ងៃទី6ខែសីហាដើម្បីប្រកុលលំដាជូនទៅលោកប្រធានាធិបតីបាយុំវិញកិច្ចប្រជុំមិនទាន់របស់ប្លុកអាហ្វ្រិកខាំងលិចនៅរដ្ឋធានីអាប៊ូឆាប្រទេសនីហ្សេរីយ៉ាបានកើតឡើងត្រឹមតែប្រមាណម៉ោងប៉ុណ្ណោះ ក្រោយពេលមេដឹកនាំរដ្ឋប្រហាររបស់ប្រទេសនីហ្សេរបានតែងតាំងរដ្ឋភិបាលបន្តハសន់ថ្មីមួយជាមួយគ្នានេះលោកអៅអូលីក៏ត្រូវបានពួកយោធាតែងតាំងជាអគ្គលេខាធិការនៃរដ្ឋភិបាលថ្មីរបស់ពួកគេថែមទាំងបានដាក់ឈ្មោះរដ្ឋមន្ត្រីចំនួន21នាក់ឲ្យបានបញ្ជាបន្ត ائم អំពីផ្នែកការរបស់រដ្ឋភិបាលរបស់ពួកគេនោះឡើយ